តាលេខិតសំមាច់អក្យមហាសេនាបរិតិជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសទិវាសន្តិភាពអន្តរជាតិថ្ងៃទី21ខែកញ្ញាឆ្នាំ2021សូមថ្វាយបង្គំព្រះធេរានុធេរៈគ្រប់ព្រះអង្គជាទីសក្ការៈជួនរួមជាតិជាទីស្នេហាអង្គការសហប្រជាជាតិបានអនុម័តយកថ្ងៃទី21ខែកញ្ញាជារៀងរាល់ឆ្នាំសម្រាប់ពិភពលោកប្រព្ភទិវាសន្តិភាពអន្តរជាតិ ដើម្បីឧទ្ទិសដល់ការពង្រឹងឧត្តមគតិសន្តិភាពសម្រាប់ប្រជាជននិងបណ្ដាប្រទេសទាំងអស់នៅទូទាំងសកលលោកសម្រាប់ឆ្នាំ2021នេះនៅក្នុងបរិបទនៃពិភពលោកកំពុងទទួលរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយជំងឺរាតត្បាត COVID-19 ទិវាសន្តិភាពអន្តរជាតិត្រូវបានរៀបចំក្រោមមូលបាត ការស្ដារពិភពលោកឲ្យមានភាពប្រសើរឡើងវិញប្រកបដោយសមត្ថភាពនិងនិរន្តរភាពដោយផ្ដាល់គុណដំណ ্লাই ជាចម្បងដល់សន្តិភាពដែលជាមូលដ្ឋានគ្រឹះនៃការខិតខំប្រឹងប្រែងរួមគ្នាស្ដារពិភពលោកឲ្យរួចផុតពីគ្រោះមហន្តរាយបន្តបន្ទាប់ដោយជំនឿជាក់បាទនេះ តាំងនាមរិរដ្ឋាភិบาลកម្ពុជាខ្ញុំព្រះករុណាខ្ញុំមានសេចក្តីសោមនស្សរីករាយសូមចូលរួមជាមួយសហគមន៍អន្តរជាតិអបអរសាទរប្រព្ធវិសន្តិភាពអន្តរជាតិដ៏មហោឡារឹកនេះដើម្បីលើកកម្ពស់ការយល់ដឹងជាសកលអំពីគុណតម្លៃដ៏វិសេសវិសាលនៃសន្តិភាពនិងបង្ហាញពីឆន្ទៈដ៏ក្តោបក្តួនរបស់កម្ពុជា នៅក្នុងការបន្តកសាងនិងថែរក្សាសន្តិភាពស្ថេរភាពឲ្យបានគង់វង្សថទ្ធេយុអង្ង្វែងជនរួមជាតិជាទីស្នេហាបដិសោតនិងមេរៀនដល់ជួចចត់នៃកម្ពុជាធ្លាប់ទទួលបាននៅក្នុងដំណាក់កាលឆ្លងកាត់អររយៈពេលជាង២ទសវត្សរ៍នៅក្នុងភ្លើងសង្គ្រាមនិងរបបប្រល័យពូជសាសបានធ្វើឲ្យយើងទាំងអគ្នាយល់ច្បាស់ពីតម្លៃនៃសន្តិភាពនិងស្ថេរភាពដែលជាមូលដ្ឋានគ្រឹះក្នុងការអភិវឌ្ឍប្រជាជាតិ អរិយាពេលចិត្ត23ឆ្នាំហើយចាប់តាំងពីថ្ងៃទី29ធ្នូឆ្នាំ1998ការបាញ់ចោលសង្រ្គាមនៅលើទឹកដីមាតុភូមិកម្ពុជាដោយនយោបាយឆ្នេះឆ្នេះរបស់ខ្ញុំព្រះករុណាខ្ញុំបាននាំមកនូវសុកសន្តិភាពពេញលេញនិងការឯកភាពជាតិទាំងស្រុងពិតប្រាកដជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រកម្ពុជា រយះពេលដ៏វិសេសវិសាលថ្មីថ្លានីបានផ្ដល់ឱកាសដល់រដ្ឋាភិបាលនិងប្រជាជនកម្ពុជាខិតខំប្រឹងប្រែងស្ដារនិងកសាងប្រទេសជាតិឡើងវិញប្រមទាំងបោះជំហានយ៉ាងរឹងមាំនៅលើមាគីអភិវឌ្ឍន៍និងទទួលបានការរីចម្រើនលើគ្រប់វិស័យគួរជាទីមោទនៈស្របតាមពាក្យស្លោកមានសន្តិភាពមានការអភិវឌ្ឍន៍ អត្រាពេលជាង2ទូរស័ព្ទកន្លងមកនេះកម្មនានសេដ្ឋកិច្ចកម្ពុជាបានកើនឡើងជាមធ្យមប្រមាណ7%ជារៀងរាល់ឆ្នាំហើយសន្ទុះនៃការរីចចម្រើននេះបានទ្រោះត្រាយផ្លូវសម្រាប់កម្ពុជាទៅទូលបានឋានៈជាប្រទេសមានចំណូលមធ្យមកម្រិតទាបក្នុងឆ្នាំ2015ហើយអាចនឹងឈានទៅសម្រេចបានឋានៈជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់ត្រឹមឆ្នាំ2030និងជាប្រទេសមានចំណូលកម្រិតខ្ពស់នៅឆ្នាំ2050 ជាមួយគ្នានេះតាមការវិលម្លាយចុងក្រោយរបស់អង្គការសហប្រជាជាតិដែលធ្វើឡើងនៅរៀងរាល់3ឆ្នាំម្ដងតិនន័យក្នុងឆ្នាំ2021បង្ហាញថាជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជាកម្ពុជាមានលទ្ធភាពអាចបំពេញតាមលក្ខខណ្ឌដែលអាចຈັດទុកថារួចផុតពីឋានៈជាក្រមប្រទេសមានការអភិវឌ្ឍតឿយ ជាការគូអោយកត់សម្គាល់បើទោះជាកម្ពុជាកំពុងទទួលរងផលប៉ះពាល់ដោយសារវិបត្តិជំងឺកូវីដ -19 យ៉ាងណាក៏ដោយក៏អត្រាកំណើនសេដ្ឋកិច្ចកម្ពុជាសម្រាប់ឆ្នាំ2021រំពឹងថានឹងអាចងើបឡើងមកវិញថិតនៅក្នុងរង្វង់2% - 5%បន្ទាប់ពីការធ្លាក់ចុះក្នុងកម្រិត -1% - 9%ក្នុងឆ្នាំ2020 ជំនួមជាតិជាទីស្នេហាការរីករាយដាលនៃជំងឺកូវីដ -19 បាននឹងកំពុងបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់វិស័យជាច្រើនជាពិសេសស្ថានភាពសង្គមនិងសេដ្ឋកិច្ចរបស់ពិភពលោកទាំងមូលរហូតមកដល់ពេលបច្ចុប្បន្ននេះនៅទូទាំងសកលលោកប្រជាជនជាង200លាននាក់បានឆ្លងនិងជាង4លាននាក់បានស្លាប់ដោយសារជំងឺកូវីដ -19 ចំណិន្នាណនេះពិភពលោកកំពុងជួបប្រទះវិបត្តិសេដ្ឋកិច្ចជាសកលតាមរយៈការធ្លាក់ចុះនៃកំណើនសេដ្ឋកិច្ចក្នុងអន្តរជាតិដោយសារការបងអាក់លំហូរសកម្មភាពសេដ្ឋកិច្ច ពាណិជ្ជកម្មដែលមានជាអាចខ្សែចង្វាក់ផលិតកម្មការធ្លាក់ចុះនៃតម្រូវការនិងការផ្គត់ផ្គង់ទំនិញសេវាកម្មតិចតួចគោផ្សំនឹងការដាក់ចេញវិធានការរដ្ឋបတ်ផ្នែករដ្ឋបាលក្នុងការធ្វើដំណើរនិងការបិទគប់នៅតាមតំបន់ភូមិសាស្ត្រនានាដើម្បីទប់ស្កាត់ការឆ្លងរីករាលនៃជំងឺ Covid-19 ។ មិនតែប៉ុណ្ណោះពិភពលោកនៅតែបន្តប្រឈមនឹងហានិភ័យដោយសាររលកថ្មីនៃជំងឺកូវីដ -19 និងការបម្លែងថ្មីនៃវីរុសកូវីដ -19 ទោះថិតក្នុងស្ថានភាពលំបាកបែបនេះយ៉ាងណាក៏ដោយខ្ញុំព្រះករុណាខ្ញុំសូមបញ្ជាក់សារជាថ្មីពីការប្តេជ្ញាចិត្តរបស់រាជរដ្ឋាភិបាលក្នុងការទ្រទ្រង់ទិសដៅគោលនយោបាយនិងធនធានរបស់ខ្លួនដើម្បីបន្តប្រយុទ្ធប្រឆាំងនឹងវិបត្តិ COVID-19 តាមរយៈការជំរុញយុទ្ធនាការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋឲ្យបាន១៣លាននាក់តាមការគ្រោងទុក ការត្រួតត្រុងជីវភាពរស់នៅរបស់ប្រជាធិបតេយ្យជួយរក្សាលំនឹងអាជីវកម្មធុរកិច្ចស្ដារនិងជំរុញការងើបឡើងវិញនៃសេដ្ឋកិច្ចឲ្យបានឆាប់រហ័សដោយបង្ការការយកយុត្តទុកដាក់ឬការអភិវឌ្ឍប្រព័ន្ធសុខាភិបាលនិងប្រព័ន្ធគាំពីសង្គម រាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងរៀបចំនឹងគ្រោងដាក់ចេញផែនការស្តារសេដ្ឋកិច្ចឡើងវិញពីវិបត្តិ COVID-19 សម្រាប់ឆ្នាំ2021-2023ដោយផ្ដល់អត្តវិធិបជំងលឺ1ស្តារឡើងវិញ គឺកសាងមូលដ្ឋានរងមាំសម្រាប់សេដ្ឋកិច្ចវិលទៅរកកំណើនឡើងវិញដោយផ្ដោតលើការធានាសวัสดิភាពការគ្រប់គ្រងផលប៉ះពាល់ការរក្សាលំនឹងនៃការជំរុញឲ្យងើបឡើងវិញនៃធុរកិច្ចដែលមានសក្តានុពលជាពិសេសក្នុងវិស័យដែលទទួលរងផលប៉ះពាល់ខ្លាំងនិងការបង្កើតការងារបន្ថែមឲ្យបានច្រើននិងឆាប់រហ័ស ពីកែតម្រងគឺបន្តដាក់ចេញវិធីនៃការកែតម្រងសំខាន់សំខាន់ជារជ្ជនាសម្បនដែលរួមមានការធ្វើឲ្យប្រសើរឡើងនៅបរិយាកាសនិងកិច្ចស្រមួលពាណិជ្ជកម្មការវិន័យក្នុងធុរកិច្ចនិងការជំរុញ នឹងការអភិវឌ្ឍឌីជីថលរូបន័យកម្មក្នុងប្រព័ន្ធសេដ្ឋកិច្ចទាំងវិស័យសាធារណៈនិងឯកជននិង3កសាងភាពធន់គឺពង្រឹងការត្រៀមខ្លួនក្នុងការឆ្លើយតបទៅនឹងជំងឺឬស្ថានភាពស្រដៀងគ្នាដែលអាចផ្ទុះឡើងនាពេលអនាគតដោយផ្ដោតលើការអភិវឌ្ឍប្រព័ន្ធសុខាភិបាលនិងប្រព័ន្ធគាំពីសង្គមដែលរឹងមាំមានប្រសិទ្ធភាពក្នុងការធានាជាយរភាពនិងប្រជាបាននៃការស្ដារនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម ជនរួមជាតិជាទីស្នេហា បញ្ថែមលើវិបត្តិនៃជំងឺកូវីដ -19 ដែលធ្វើឲ្យប៉ះពាល់ដល់សន្តិភាពនិងស្ថេរភាពសង្គមអន្តរជាតិការវិវត្តដ៏ស្មុគស្មាញມັນអាចប្រមាណទុកជាមុននៅក្នុងស្ថានភាពពិភពលោកបង្កឡើងដោយការប្រកួតប្រជែងរវាងមហាអំណាចដើម្បីការពីផលប្រយោជន៍និងរក្សាអធិបតេយ្យនយោបាយយុទ្ធានិងសេដ្ឋកិច្ចរបស់ខ្លួនបាននឹងកំពុងគំរាមកំហែងដល់សុកសន្តិភាពនិងស្ថេរភាពទាំងនៅក្នុងតំបន់និងអន្តរជាតិ កម្ពុជាយើងមិនអាចកិច្ចផុតពីការទទួលរងអតិពលនៃជំនួសភូមិសាស្ត្រនយោបាយរវាងមហាអំណាចអស់ទាំងនោះបានទេប្រទេសមហាអំណាចខ្លះនឹងសម្ពនមិត្តនៅបន្តប្រព្រឹត្តគ្រប់កលបិច្គម្រាមគំហែងជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងកម្ពុជាតាមរយៈការអនុវត្តស្តង់ដារ2អំពីការអនុវត្តលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្ស រដ្ឋធម្មបាលនិងប្រជាជនកម្ពុជាមិនផ្លេចទេនៅវិនិច្ឆ័យកម្មនៃការឈឺចាប់ដែលបង្កឡើងដោយសង្គ្រាមដែលប្រទេសមហាអំណាចខ្លះនិងសម្ព័ន្ធមិត្តអស់ទាំងនោះបានដាក់បង្ខំមកលើយើង យើងក៏មិនបានឲ្យប្រទេសអស់ទាំងនោះសងបំណុលសលធរដែលពួកគេចម្ពាក់ចំពោះប្រជាជនកម្ពុជាទេតែយើងគ្រាន់តែប្រើប្រាស់សិទ្ធិអធិបតេយ្យរបស់ខ្លួនជាម្ចាស់ទឹកម្ចាស់ដីការពីរការរស់រានមានជីវិតឡើងវិញរបស់ប្រជាជនកម្ពុជាការពីរសន្តិភាពស្ថេរភាពនិងការអភិវឌ្ឍប្រជាធិបតេយ្យតែប៉ុណ្ណោះ ន <tutly> ៅក្នុងទិសដៅនេះកម្ពុជាបានប្រកាសយកយ៉ាងខ្ជាប់ខ្ជួននៅគោលនយោបាយអបជាក្រឹតមិនចូលបាក់សម្ព័ន្ធសន្តិសហវិជំនាមមិនជ្រៀតជ្រែកចូលក្នុងកិច្ចការផ្ទៃក្នុងផងគ្នានិងការគ្រប់គ្រងគ្នានឹងមានផលប្រយោជន៍ទៅវិញទៅមកជាមួយបណ្ដាប្រទេសទាំងអស់នៅក្នុងពិភពលោកខ្ញុំសូមឆ្លៀតឱកាសនេះសូមប្រកាសជាអលឡារ៉ ពីការបដិញ្ញាជិតយ៉ាងមោះមុតរបស់រាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាក្នុងការការពីទួក្នុងដំណ័យណាក៏ដោយនៅសន្តិភាពនិងស្ថិរភាពដើកកម្ពុជាទទួលបានដោយលំដាប់ដើម្បីកិច្ចអភិវឌ្ឍប្រតិជាតិជွន្ទរួមចិត្តជាទីស្នេហា ដោយសារគុណដំណ្លាយនៃសន្តិភាពដែលកម្ពុជាទទួលបានដោយលំដាប់នេះហើយដែលបានធ្វើឲ្យប្រទេសជាតិមានការរីចម្រើនលើគ្រប់វិស័យគួរឲ្យកត់សម្គាល់និងបានជំរុញឲ្យកម្ពុជាខិតខំអភិវឌ្ឍខ្លួនក្លាយជាប្រទេសមួយដែលបានចូលរួមចំណែកយ៉ាងសកម្មនៅក្នុងបបផែនសន្តិភាពពិភពលោក កម្ពុជាមានមន្តនិភិបយ៉ាងក្រៃលែងដែលបានប្រែក្លាយពីប្រទេសធ្លាប់តែទទួលជំនួយពីកងកម្លាំងរក្សាសន្តិភាពអង្ការសហប្រជាជាតិទៅជាប្រទេសដែលមានលទ្ធភាពបញ្ជូនកងកម្លាំងជាបន្តបន្ទាប់ចូលរួមបេសកកម្មថែរក្សាសន្តិភាពនៅតាមបណ្ដាប្រទេសនានាដែលកំពុងជួបប្រទេសនិងវិបត្តនៃភ្លើងសង្គ្រាម។ ចាប់ពីឆ្នាំ2006រហូតដល់ឆ្នាំ2021កម្ពុជាបានបញ្ជូនកងកម្លាំងសរុបចំនួន7527នាក់ក្នុងនោះស្ត្រី468នាក់ទៅបំពេញបេសកកម្មថៃរដ្ឋសន្តិភាពប្រងការសាភប្រជាជីវិតនៅតាមតំបន់ចំនួន10ក្នុងប្រទេសចំនួន9រួមមានឆាតស៊ូដង់ស៊ូដង់ខាំងតំបូងអាហ្វ្រិកកង់ដាលីបង់ស៊ី សេរីម៉ាលីនិងយេម៉ែនក្តីត្រឹមដំណាច់ថ្ងៃមិថុនាឆ្នាំ2021នេះកងកម្លាំងកម្ពុជាមានចំនួនសរុប787នាក់ក្នុងនោះសិត្រី105នាក់កំពុងបំពេញបេសកកម្មថៃដអសសន្តិភាពនៅប្រទេសស៊ូដង់ខាំងដប៊ូងលីបង់ម៉ាលីអាហ្វ្រិកកណ្ដាលនិងយេម៉ែន កម្ពុជាបានបន្តរួមចំណែកក្នុងការកាពីសន្តិភាពស្ថិរភាពនិងសន្តិសុខពិភពលោកតាមរយៈការចូលរួមកិច្ចសហប្របត្តិការប្រយុទ្ធប្រឆាំងនឹងបញ្ហាប្រឈមនានានៅលើសកលលោកដែលរួមមានអំពើភេរវកម្មអូក្រអតកម្មឆ្លងដែនការប្រែប្រួលអាកាសធាតុការជួញដូរគ្រឿងញៀននិងជំងឹឆ្លងនានា កម្ពុជាមានច័ន្ទតៈដល់មូហមាត់និងប្រកាន់យ៉ាងខ្ជាប់ខ្ជួននៅស្មារតីសាមគ្គីភាពភាតរភាពជាអន្តរជាតិនិងរួមពិភាកទានដល់កិច្ចប្រឹងប្រែងរបស់សហគមន៍អន្តរជាតិដើម្បីបົບផសន្តិភាពសន្តិសុខនិងមនុស្សធម៌ខ្ញុំប្រកាសថាខ្ញុំតាំងនាមឲ្យរាធាភិបាលនិងប្រជាជនកម្ពុជាសូមសម្ដែងនឹងការដឹងគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះនីតិហ៊ានពលតិហ៊ាននៃកងយុទ្ធពលខេមរៈភូមិទាំងអស់ ដែលបានពុះពៀកលះបងអាយុជីវិតដ៏អង្ងអាចក្លាហានទាំងនៅក្នុងបបផហេតកាវិជាតិអធិបតីបូរណភាពទឹកដីទាំងក្នុងបបផហេតសន្តិភាពនៅក្នុងពិភពលោកជុំរួមជាតិจิตទីស្នេហាសម្រាប់កម្ពុជាដែលជាប្រទេសធ្លាប់ឆ្លងកាត់នៅសង្គ្រាមនិងវិនិសកម្មសន្តិភាពពិតជាមានដម្លៃមិនអាចកាត់ថ្លៃបាន អ្វីៗអ្វីគ្រប់យ៉ាងដែលកម្ពុជាសម្ racht បានមកដល់ពេលនេះទាំងការអភិវឌ្ឍនិងទាំងវិបលភាពគឺជាផ្លែផ្កាសន្តិភាពខ្ញុំព្រះករុណាខ្ញុំសូមថ្លែងនៅក្តីអំណរអគុណចំពោះព្រះដេចគុនគ្រប់ព្រះអង្គនិងបងប្អូនជនរួមជាតិទាំងអស់ដែលបានផ្ដល់ការគ្រប់ត្រដល់សានយោបាយរបស់ខ្ញុំព្រះករុណាខ្ញុំគឺអគុណសន្តិភាព អស្រសៃហេតុនេះខ្ញុំព្រះករុណាខ្ញុំសូមអំពាវនាវដល់បងប្អូនជនរួមជាតិទាំងអស់រួបរួមសាមគ្គីឯកភាពជាតិជាធ្លុងមួយរក្សាការប៉ាកសន្តិភាពដើម្បីសុខដុមរមនាសុខមាលភាពសម្រាប់បងប្អូនជនរួមជាតិទាំងអស់គ្នាក្នុងការអភិវឌ្ឍប្រកបដោយចេរភាព នៅទីបញ្ចប់ខ្ញុំព្រះករុណាខ្ញុំសូមព្រះសទ្ធពោជูนជុនរួមជាតិជាទីស្នេហាសូមជៀសផុតពីជំងឺកូវីដ19និងសូមប្រកបដោយពុទ្ធពលទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយថ្ងៃច័ន្ទ7កើតខែផលតបុត្រឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565រជ្ជទានភ្នំពេញថ្ងៃទី13ខែកញ្ញាឆ្នាំ2021ហត្ថលេខា คนเไซน